បាទនេះជឿខ្លាំងតែយកថៅបាទកាប់ទៅកាប់លិះបាទហើយគប់ នេះម្ចាស់ថៃ ខ្ញុំខំថ្ងៃបាយគេ ខ្ញុំវាយមែនខ្ញុំនៅនឹងមែន ខ្ញុំខំថ្ងៃបាយថ្ងៃរត់ទៅចាគ្នាខ្ញុំឆមមក ខ្ញុំវាយមែនខ្ញុំទៅផ្ទះបាត់ខ្ញុំនៅនឹង ថ្ងៃបាយហើយជាមួយបងមួយអាវសដាក់ខ្នោះ បាទនេះជឿខ្លាំងតែយកថៅបាទកាប់ទៅកាប់លិះបាទហើយគប់យកថៅគប់ទាំងលិះទៀតបាទប្រហែលនេះបាទនេះ1 2បាទនៅតំណោះទៀតបាទឡើងផ្អើផ្លូវវិញស្រីមុខអិចស៊ូមតែម្ដង គេវាយអត់ហើយ បាទឥឡូវមិនដឹងថាខាងណាវាយខាងណាទេប៉ុន្តែហេតុការណ៍ខាងលើគឺផ្អើខ្លាំងមែនទែនដល់ដល់បាទចំណុចនឹងមុខអឺបាទឈៀងនឹងមុខផ្លិកអិចស៊ូមបាទដែលស្ថិតនៅក្នុងសង្កាត់ហើយតែតែចាប់ថៅពោធិ៍ជ័យរឿងនេះវិញ នេះម្ចាស់ថៃ អូបាទសាហាវមែនទែនបាទសម្រាប់អឺពួកគាត់នេះបាទយកទៅថែទៀត គេសាហាវ បាទបាទហើយជ្រុលពេកហើយបាទយើងនៅសួរ ខ្ញុំនៅនឹងមែនទៅផ្ទះខ្ញុំបាត់ហើយ ខាងណាបាយទៀតអូន ម្នាក់ប្រុសនេះវាយគេឲ្យរត់ចូលខាងនោះ អូ នេះ អូននៅខាងណា ហើយអញនឹងវាយនេះឥឡូវនេះមិនទេ ខាងណាអ្នកចោលអត់ហើយជួយ ខាង បញ្ជាក់ កន្លែងនោះ ខ្ញុំខំថ្ងៃបាយគេ ខ្ញុំវាយមែនខ្ញុំនៅនឹងមែន ខ្ញុំខំថ្ងៃបាយថ្ងៃរត់ទៅចាគ្នាខ្ញុំឆមមក ខ្ញុំវាយមែនខ្ញុំទៅផ្ទះបាត់ខ្ញុំនៅនឹង ថ្ងៃបាយហើយជាមួយបងមួយអាវសដាក់ខ្នោះថ្ងៃបាយថ្ងៃរត់ទៅបាត់ បងខ្ញុំនៅ ខ្ញុំឃើញមែន អូនឯងគេច្បាស់អត់គាត់ ខ្ញុំ ថៃ បាទខ្ញុំហ៊ានមើល រឿងទៅបង គាត់បងគាត់មានរឿងនៅក្នុងអីខ្ញុំខ្ញុំអត់ដឹងទេស្អីគ្នាខ្ញុំខ្ញុំចង់មកស្ងទៀតដល់ពេលម្នាក់ផុសនេះវាយជាមួយបងអាវសនោះគាត់អីគាត់រត់ទៅមកហើយមិញគាត់ស៊ូរកសមម៉ូតូគាត់ តាំងកន្លែងការគឺបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនម្ដងបាទនៅក្បែរនឹងក្លឹបអេស៊ូបាទដែលស្ថិតសកាត់ចំចៅទីខាងពោធិ៍សែនជ័យទីជំនុំពេញ ឥឡូវថៃមើលយកទៅប៉ោះណាអូយកធ្វើបន្ទោតាងណា 5នេះហ៎ បថៅមិនដែរមកបថៅ ថៅមិនដែរមក តតស្ទី គប់ជើងមក ច្រើនមកខ្ញុំទៅ អូខេបាទកិច្ចបាទ បាទបាទ អូបាទយកបថៅគប់ទៅលើសមត្ថកិច្ចតែម្ដងបាទសាហាវមែនទែនមិនដឹងថាពួកគាត់បាទគិតអីទេបាទបានធ្វើសាហាវដល់ថ្នាក់ហ្នឹងបាទដល់ថ្នាក់សមត្ថកិច្ចអីក៏ធ្វើការគប់ទៅលើសមត្ថកិច្ចដែរប្រើពូថៅកាប់គប់តែម្ដងណាបាទពិតជាដៃឆៅមែនតើម្ដងឥឡូវទៅបានសមត្ថកិច្ចខាត់ខ្លួនចំនួន5នាក់ដើម្បីយកទៅប៉ុស្តិ៍ចំចៅស្វីបាទកាន់ពោធិ៍សែនជ័យរាជធានីពេញហើយជុំវិញពាក់ព័ន្ធនឹងករណីខាងលើនេះយើងអត់ដឹងថាតើសមត្ថកិច្ចនឹងស្រាវជ្រាវរកឃើញប្រមាណអ្នកពាក់ព័ន្ធនៅឡើយបន្ថែមទៀតនោះទេឬមួយក៏5នាក់ហ្នឹងអ្នកណាអ្នកប្រព្រឹត្តបាទប្រមាណអ្នកបាទហើយមានអ្នករងគ្រោះឬមួយក៏យ៉ាងណាបាទពិតជាសាហាវខ្លាំងមែនទែនប្រើពថៅកាប់គប់ទៅលើកម្លាំងសមត្ថកិច្ចតែម្ដងបាទឥឡូវផ្អើលឡើងពេញមុខចំហៀងបាទនៃអូណាញោនេះអូនស្រីនេះគឺអឺរងគ្រោះនៅក្នុងក្លឹប ឃើញថាគេឃើញមានថៃមានអី ទេបង ច្រើនហ៎ អ្នកវាយគាត់ពី3នាក់ដល់ពេលវាយឲ្យដល់ខ្ញុំបាត់អស់ខ្ញុំចំណាំមកតែម្នាក់ប្រុសមិញហ្នឹងឯងតែគាត់ទទួលស្គាល់ការពិត វាយវាយ ប្រុសគាត់អត់គាត់វាយគេឲ្យគាត់ហ៊ានទទួលស្គាល់ការពិត វាយចេញពីក្លឹបមកឬមើលវាយយ៉ាងម៉េច កន្លែងនេះ វាយខាងក្រៅនេះទេ ចា ប៉ុន្តែមានមានរឿងក៏មានរឿងនៅខាងក្រៅខាងក្នុង មានរឿងនៅខាងក្នុង មានរឿង ខ្ញុំមិនដឹងថាមានរឿងអីទេព្រោះខ្ញុំឆ្លងចិត្តគ្នាខ្ញុំខើស្រាប់បដាពួកម៉ាខ្ញុំប្រហែលមានរឿងនៅក្រៅគេរកវាយពួកម៉ាដល់ហើយខ្ញុំចេញមកមើលខ្ញុំឆាននៅមុនមកស្ទួតអីឯងស្រាប់ជាម្ដងណាគាត់ពុកគ្នាព្រុសព្រុសព្រុសម្នាក់ប្រុសហ្នឹងរត់ទៅនោះបាត់ គប់យកគេគប់អូន ដូចជាមួក អូ ចាគាត់ហេពេលម្នាក់ប្រុសអាវសហ្នឹងគេចាប់បានតែម្នាក់ប្រុសហ្នឹងរត់បាត់ហើយពេលពេលនិយាយមិនគាត់ថាគាត់បានគប់ទេអាចឆែកកាមេរ៉ាផ្លេចសាំងបាន ចង់អូនច្បាស់ថាអូនមិននឹងវាយ ខ្ញុំច្បាស់ព្រោះខ្ញុំឃើញគាត់អ្នករត់ចាញ់ អូ អញ្ចឹងណៃមានបានឃើញគេគប់បថៅទៅខាងសមត្ថកិច្ចអីអូន ខ្ញុំអត់បានឃើញទេបងអាហ្នឹងខ្ញុំបានខ្ញុំឡែកចាប់ពួកម៉ាក់ខ្ញុំមួយមួយនេះ ចុះនៅក្នុងក្លឹបហ្នឹងឆ្លោះគ្នាហ្នឹងមានបានវាយគ្នាអត់ អត់បានវាយទេគេមកឲ្យហៅមកក្រៅ អូបានន័យថាមានបញ្ហានៅខាងក្នុងហ្នឹងគឺអឺ គេឲ្យមកក្រៅថានៅមុខកន្លែងគាត់បើករស់ស៊ីអញ្ចឹងគាត់អត់ឲ្យមានបញ្ហាហ្នឹងទេគាត់ឲ្យមកណែបើចាប់ដោះស្រាយគ្នានៅកន្លែងហ្នឹងទៅស្រាប់ម្ដងនេះគាត់វាយគ្នាហើយម្នាក់ប្រុសហ្នឹងរត់ទៅបាត់ចាប់បានតែបងមួយអាសហ្នឹងទេ អាពេលនេះឆ្លោះគ្នាខ្លាំងហើយនៅខាងក្នុងហ្នឹង ខ្ញុំអត់ដឹងខាងបងព្រោះខ្ញុំនៅស្លុងផ្សេងគ្នា អូតែប៉ះពាល់ដល់ណៃដែរ ព្រោះម្នាក់ស្រីនេះពួកម៉ាក់ខ្ញុំ អូ ខ្ញុំចេញមកមើលម្នាក់ស្រីនេះដល់ពេលហើយ ពើមីនា មានថ្ងៃខ្លះរាងកាយហត់តែជីវិតមិនឈប់ឲ្យយើងសម្រាកទេយើងខំប្រឹងរាល់ថ្ងៃដើម្បីសុខភាពដើម្បីគ្រួសារដើម្បីខ្លួនឯងជួយបំពេញធម៌ពលកាត់បន្ថយភាពនឿយហត់និងជួយឲ្យរាងកាយមានកម្លាំងជារៀងរាល់ថ្ងៃអេរ៉ាយិនសិនជាអំណោយធម៌ពលសម្រាប់អ្នកប្រឹងប្រែង អេរ៉ាយិនសិនជាយន្តសិនដើមមានអាយុកាល6ឆ្នាំហើយត្រូវបានផលិតដោយផ្សំជាមួយនឹងទឹកឃ្មុំសុទ្ធ100%ហើយវាមានតួនាទីជួយបំប៉នសុខភាពទាំងមូលបង្កើនថាមពលនិងភាពស៊ាំជួយបេះដូងថ្លើមលំហូរឈាមកាត់បន្ថយ stress និងភាពនឿយហត់ព្រមទាំងជួយពន្យាភាពចាស់និងបង្កើនសមត្ថភាពរាងកាយអេរ៉ាយិនសិនជាជម្រើសដ៏ល្អសម្រាប់សុខភាពរបស់លោកអ្នក។